សូមគោរពនឹងជម្រាបសួរទូតទេសជនដែលកំពុងទេសនាស៊ីធានព័ត៌មានពេលព្រឹកទីក្រុមនឹងជាទីមេត្រីនៅព្រឹកថ្ងៃប្រហ័នេះខ្ញុំបាទរូឌីណាបាទរួមជាមួយខ្ញុំបាទសឿនសាយសូមគោរពទូតទេសនាជនបាទបាទដូចជារៀងរាល់ព្រឹកនឹងជារៀងរាល់សប្តាហ៍ដែរយើងតែងតែនាំមកនៅព័ត៌មានថ្មីៗសំខាន់សំខាន់ជូនទូតទេសជនជុំវិញព័ត៌មានសេដ្ឋកិច្ចជាតិអន្តរជាតិព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់និងព័ត៌មានសំខាន់សំខាន់
ំពេញជាមុនសិនបាទបាទសម្រាប់ទស្សនវិជ្ជាចរាចរណ៍ដែលបន្តផ្ទាល់ដោយក្រុមការងារ Quick Link នៅកាមេរ៉ា Quick Link របស់ CTN នៅក្នុងចំណុច Stop 8ព្រះអង្គឌួងឃើញថានៅក្នុងពេលព្រឹកនេះមានចរាចរណ៍មមាញឹកជាបង្គួរនៅលើផ្លូវព្រះក្រុមនៅលើផ្លូវក្រមួនសហើយក្នុងពេលនេះគឺម៉ោងដែលយើងកំពុងតែផ្សាយនេះគឺយើងឃើញទស្សនវិជ្ជាចរាចរណ៍នៅលើផ្លូវទាំងនេះมันមានចរាចរណ៍ច្រើនគួរឲ្យកត់សម្គាល់នោះទេប៉ុន្តែបើត្រឡប់មកមើលនៅលើផ្លូវព្រះនរោត្តមវិញឃើញថាមានចរាចរណ៍ច្រើនជាបង្គួរហើយរថយន្តទាំងនោះបានធ្វើដំណើរទៅមកទៅតាមទិសដៅរៀងៗខ្លួនតែទោះជាយ៉ាងណាទស្សនវិជ្ជាចរាចរណ៍នៅទីនេះมันមានការកកស្ទះណាមួយដែលរំខានដល់អ្នកធ្វើដំណើរទៅកាន់ទីកន្លែងធ្វើការឬក៏ទៅកាន់ចំណុចដែលខ្លួនចង់ទៅនោះទេបាទសូមអរគុណក្រុមការងារដែលបានដិតរូបភាពទស្សនវិជ្ជាចរាចរណ៍នៅក្នុងចំណុចខាងលើដោយឡែកយើងត្រឡប់មកមើលទស្សនវិជ្ជាចរាចរណ៍នៅក្នុងគុលស្ពាននៅចំណុចគុលស្ពានអាកាសក្បាលខ្នល់វិញម្ដងដែលថតដោយក្រុមការងាររបស់យើងនៅវេលាម៉ោង 6:50 នាទីឃើញថាខណៈពេលដែលក្រុមការងារយើងបានថតទស្សនវិជ្ជាចរាចរណ៍ដែលចុះពីលើស្ពានអាកាសក្បាលខ្នល់មានសភាពមមាញឹកហើយនៅខាងក្រោមក៏ដូចគ្នាដែរប៉ុន្តែទស្សនវិជ្ជាចរាចរណ៍ដែលបានបង្ហាញខាងលើអំបញ្ញមិញគឺថាច្រកចេញទៅក្រៅរាជធានីភ្នំពេញมันមានចរាចរណ៍ច្រើនទេដោយឡែកទិសដៅនៃការចូលមកក្នុងរាជធានីភ្នំពេញមានប្រជាពលរដ្ឋច្រើនបានធ្វើដំណើរចូលមកក្នុងទីក្រុងយើងត្រឡប់ទៅមើលទស្សនវិជ្ជាចរាចរណ៍មួយទៀតនៅក្នុងស្តុបចំការមនដែលយើងតែងតែបង្ហាញជារៀងរាល់ព្រឹកផងដែរស្តុបនេះបានបន្តពីស្តុបវ៉ាខ្នល់យើងឃើញថាទស្សនវិជ្ជាចរាចរណ៍នៅទីនេះនៅតែមានសភាពមមាញឹកតាមទិសដៅដែលបងប្អូនប្រជាពលរដ្ឋបានធ្វើដំណើរចូលក្នុងរាជធានីភ្នំពេញដើម្បីទៅកាន់កន្លែងធ្វើការរៀងរៀងខ្លួនហើយទស្សនវិជ្ជានៅទីនេះគឺมันមានការកកស្ទះអ្វីដែលគួរឲ្យកត់សម្គាល់នោះទេបាទសម្រាប់ទស្សនវិជ្ជាចរាចរណ៍មួយទៀតដែលនៅចំណុចស្ពានគុលស្ពានជ្រោយចង្វាដែលយើងតែងតែបង្ហាញជារៀងរាល់ព្រឹកផងដែរនោះឃើញថាទស្សនវិជ្ជាដែលយើងបានថតមុននេះម៉ោង 7:13 នាទីឃើញថាទស្សនវិជ្ជាចរាចរណ៍ដែលរថយន្តនិងយានយន្តទាំងអស់ដែលចុះពីលើស្ពាននិងឡើងពីលើស្ពានមានសភាពមមាញឹកទាំងសងខាងគឺពេញស្ពានតែម្ដងតែទោះជាយ៉ាងណាគឺចរាចរណ៍បានធ្វើទៅតាមទិសដៅរៀងៗខ្លួនហើយមិនមានការកកស្ទះណាមួយដែលរំខានដល់អ្នកធ្វើដំណើរនោះទេគ្រាន់តែមានចរាចរណ៍ច្រើនជាបង្គួរបាទសូមអរគុណក្រុមការងារដែលបានបង្ហាញទស្សនវិជ្ជាទាំងនេះហើយយើងត្រឡប់មកមើលទស្សនវិជ្ជា4ចំណុចដែលផ្សាយបន្តផ្ទាល់ដោយកាមេរ៉ា Easycom វិញម្ដងទស្សនវិជ្ជាចរាចរណ៍ទី1គឺនៅផ្លូវព្រះស៊ីសវត្តធរៈវិថីព្រះស៊ីសវត្តខណៈពេលដែលយើងកំពុងផ្សាយនេះឃើញថាទស្សនវិជ្ជាចរាចរណ៍មានរថយន្តទៅមកជាធម្មតាมันមានអ្វីដែលគួរឲ្យកត់សម្គាល់ទេដោយឡែកយើងត្រឡប់មកមើលទស្សនវិជ្ជាចរាចរណ៍នៅស្តុបចេនឡាឬផ្សារដង្កូវិញម្ដងនៅខណៈពេលដែលយើងកំពុងផ្សាយនេះយើងឃើញថាមានរថយន្តជាច្រើនហើយរថយន្តភាគច្រើនគឺកំពុងតែរង់ចាំនៅភ្លើងសញ្ញាដើម្បីចេញដំណើរតែมันមានការកកស្ទះច្រើននោះទេបាទត្រឡប់មកមើលទស្សនវិជ្ជាចរាចរណ៍នៅស្តុបប៉ែតចិនវិញម្ដងគឺនៅលើផ្លូវព្រះមនីវងខណៈពេលដែលយើងកំពុងផ្សាយនេះឃើញថាទស្សនវិជ្ជាចរាចរណ៍ចូលមកក្នុងទីក្រុងភ្នំពេញมันមានសភាពមមាញឹកច្រើនទេប៉ុន្តែទិសដៅនៃយានយន្តដែលចេញទៅខាងក្រៅមានច្រើនជាបង្គួរបាទត្រឡប់មកមើលទស្សនវិជ្ជាចុងក្រោយដែលបង្ហាញដោយកាមេរ៉ា Easycom ដែលខណៈពេលនេះយើងឃើញថានៅស្តុបទួលគោក Ambassador នោះដូចជារៀងរាល់ព្រឹកដែរតែមានទស្សនវិជ្ជាចរាចរណ៍ច្រើនជាងចំណុចទាំង3ខាងលើហើយពេលនេះឃើញថារថយន្តជាច្រើនបានកំពុងរងចាំចេញដំណើរហើយរថយន្តនៅលើផ្លូវសហព័ន្ធរុស្ស៊ីកំពុងតែបន្តដំណើរប៉ុន្តែមានសភាពយឺតយឺតនៅឡើយប្រហែលជាមានចរាចរណ៍ច្រើនបាទនៅក្នុងចំណុចនេះបាទសូមអរគុណនៅកាមេរ៉ា Easycom ដែលបានបង្ហាញទិដ្ឋភាពទាំងនេះដែលឡាយយើងត្រឡប់មកមើលទិដ្ឋភាពចរាចរណ៍មួយទៀតដែលបង្ហាញដោយកាមេរ៉ាអេលីកอปเตอร์ពីអេលីកอปเตอร์ពីលើអាកាសរបស់ក្រុមហ៊ុនក្រុមការងាររបស់ CTN ឃើញថានៅចំណុចស្តុបទួលគោកខណៈពេលដែលយើងកំពុងផ្សាយនេះនៅក្នុងចំណុចស្តុបទួលគោកយើងឃើញមានចរាចរណ៍ច្រើនបន្តិចប៉ុន្តែទោះជាយ៉ាងណាมันមានសភាពមមាញឹកច្រើននោះទេឃើញថានៅចំណុចដែលនេះឃើញថា
រថយន្តកំពុងតែចតដើម្បីរងចាំឈប់ដើម្បីរងចាំចេញដំណើរក្រោយពេលភ្លើងខៀវបាទតែទោះជាយ៉ាងណាផ្លូវមកខាងទៀតມັນមានចរាចរច្រើនទេដល់ឡាយយើងឃើញថានៅក្នុងចំណុចនេះមានដំណើរចរាចរទៅមកជាធម្មតាហើយនៅនេះជាជារង្វង់មូលកុលស្ពានជ្រោយចង្វាបាទហើយចរាចរនៅក្នុងរង្វង់មូលនេះយើងឃើញថាមានទិដ្ឋភាពជាធម្មតាມັນមានអ្វីដែលគួរឲ្យកត់សម្គាល់នោះទេបាទ សូមអរគុណនៅក្រុមការងារដែលបានផ្ដិតរូបភាពពីលើអាកាសដោយកាមេរ៉ាហេលីកອບទ័ររបស់CTN ដែលបានបង្ហាញជូនទូទាំងសិជនៅព្រឹកនេះបាទទិដ្ឋភាពចរាចរណ៍ដែលយើងបានបង្ហាញនៅក្នុងរាជធានីភ្នំពេញបានបញ្ចប់ហើយជាបន្តលោកអ្នកនឹងទទួលបាននឹងទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតដែលលោកសឿនសាយនឹងជម្រាបជូនអំពីសន្ទុះថ្លៃទំនិញអត្រាប្តូរប្រាក់នៅក្នុងប្រទេសកម្ពុជារួមទាំងទីផ្សារភិហ៊ុនសំខាន់ៗនៅជុំវិញពិភពលោកផង
សូមអរគុណយើងបន្តទៅកលេចនៅសន្ទុះផ្លៃប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងឥន្ធនៈធំៗនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃនេះឃើញថាមិនមានការកើនឡើងឬក៏មានការធ្លាក់ចុះនៅឡើយទេបាទបាទឥឡូវយើងកលេចទៅមើលប្រេងស្ថានីយ៍ប្រេងឥន្ធនៈកាលតិចនៅព្រឹកនេះឃើញថាសាំងធម្មតាឃើញថា 5,200 រៀលនិងសាំងសុភាឃើញថា 5,400 រៀលនិងប្រេងម៉ាស៊ូតឃើញថា 5,000 រៀលក្នុងមួយលីត្របាទបាទឥឡូវយើងក៏លើកទៅមើលស្ថានីយ៍ប្រេងឥន្ធនៈសុខឃើញម៉េចវិញម្ដងនៅព្រឹកនេះឃើញថាក្នុងមួយលីត្រឃើញថាធម្មតាឃើញថា 5,600 រៀលនិងសុភាឃើញថា 5,300 រៀលនិងប្រេងម៉ាស៊ូតឃើញថា 4,900 រៀលបាទ បាទឥឡូវយើងក៏លើកទៅមើលអាទីផ្សារប្រេងឆាវនៅអន្តរជាតិនៅវេលាស្មើនេះឃើញថានៅក្នុងមួយធុងបារ៉ែលស្មើនឹង1ធុងបារ៉ែលនោះស្មើនឹង120ដុល្លារឃើញថាមានការធ្លាក់ចុះ2ដុល្លារបើធៀបទៅនឹងថ្ងៃម្សិលមិញបាទយើងបញ្ចប់អាទីផ្សារប្រេងឥន្ធនៈនៅកម្ពុជានៅត្រឹមនេះហើយយើងក៏លើកទៅមើលហាងឆេងមាសវិញម្ដងនៅប្រទេសកម្ពុជាយើងដែរឃើញថានៅវេលាស្មើនេះការលក់ឆេងមាសក្នុងមួយតម្លឹងស្មើនឹង1600ដុល្លារយើងឃើញថាមាន
ចំណែកឯហាងឆេងមាសនៅលើទីផ្សារអន្តរជាតិនៅថ្ងៃនេះដែរឃើញថានៅក្នុង 4,077 បាទទីផ្សារភ្នំក្នុងតំបន់អាស៊ីបាត់បញ្ចប់ជាមួយនឹងលទ្ធផលឃើញថាមានការធ្លាក់ចុះទាំងអស់យើងក៏លើកទៅមើលទីផ្សារភ្នំក្នុងតំបន់អាស៊ីឃើញថានីកេរបស់ជប៉ុននៅថ្ងៃនេះឃើញថាបានរអិលធ្លាក់ចុះវិញហើយបន្តពីមានការកើនឡើងការពីម្សិលមិញការធ្លាក់ចុះនេះដោយសារតែភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្តលំដាប់ថ្នាក់អន្តរជាតិពិភពលោកចំនួន 2 ដែលមានឈ្មោះថា បាទមិនខុសពីនីកេរបស់ជប៉ុនទេហងសេងឥណ្ឌិចនៅឯទីក្រុងហុងកុងក៏បានបន្តការធ្លាក់ចុះដែរឃើញថាការធ្លាក់ចុះនេះដោយសារតែភាគហ៊ុនរបស់ក្រុមហ៊ុនរុករកក៏ដូចជាផលិតប្រេងដ៏ធំរបស់ចិនដែលមានឈ្មោះថា CNOOC នឹងឃើញថាមានការធ្លាក់ចុះរហូតដល់ជាង 3% នោះដោយឡែកភាគហ៊ុនរបស់ក្រុមហ៊ុនទូរស័ព្ទចល័តរបស់ចិនដែលមានឈ្មោះថា China Mobile នៅថ្ងៃនេះក៏ឃើញថាមានការធ្លាក់ចុះជាង 2% ផងដែរបាទនេះហើយដែលជាហេតុផលទា
Seoul, tiếp sát hơn Bắc Korea có miền cao trẻ chỗ đấy, hay trẻ chỗ nơi dân cả lấy từ mơ là tiếp phía hơn ở Bắc Rom hơn phần lật đột dân muối để miền chúng ta hy dân đại mơ rô khuyên tha miền cao trẻ chỗ chật pi phía rối chậm này ai phía hơn ở Bắc Rom hơn Samsung ở lịch trở nên có khuyên tha miền cao trẻ chỗ hòa chật mùi phía rối phần này nơi hai đại chỉ hạt phò chúng rồi ơi tiếp sát hơn Bắc Korea có spin rồi thay đi khuyên tha miền cao trẻ chỗ bạn bây giờ mình chọc tiếp sát hơn ở khu vực đồng bằng là xây dựng cả lấy từ mơ tiếp sát hơn ở Asia
รัฐอเมริกวิ่งดังดาวโจนก็บานบรรทออการแทะโจมาวิ่งได้ให้แทะโจในยังสังเกตบานก็เลยเกิดเคยมีนเพื่อหุ่นบักกรมหุ่นไมโครซอฟท์เป็นทางมีการแทะโจเชียงปีเพริ่ยจำนายเพื่อหุ่นบักกรมหุ่นทะเลเกียร์อเมริกามีชูราซีพีโมกันเชสและทั้งนี้เขาเคยมีการแทะโจเชียงมวยเพริ่ยพังได้บ้านบ้ายังมันเข้าปีดาวโจนเอาสารอเมริกเต้นาสระในทั้งนี้ก็เคยทับบานแทะโจได้ให้ทะเลโจนี่โดยสารแต่เพื่อหุ่นระบบกรมหุ่นเฟซบุ๊กในทั้งนี้คือนำเงินการทะเลโจนหดดาวเชียงมวยผีร้อยจำนายแอร์เพื่อหุ่นระบบกรมหุ่นยาฮูในทั้งนี้ก็เคยนำเงินการทะเลโจนเชียงปีผีร้อยพังได้นี่ฮะได้จีแฮดพอจุ่มรุ่งเอาเพื่อหุ่นสันทุกเพื่อนบอลนาสระขึ้นทางเงินการทะเลโจนอย่างไรเช่นไรบ้างบ้านเรายังมีจอบอาทิตย์ซาพนักนงดับบอลอาซีก็โดยเชียร์สหรัฐอเมริกในเตรมนี้ให้บันทึกเยอะหนึ่งบานตามด่านที่ปูรมิเซตไกเจียดก็โดยเชียร์อันระเจียดสำคัญต่อติดบ้างไอ้บันทึกแล้วในสมการยัดสำหรับมือเพื่อนบ้างเป้ปรากฏประดังหรือห้างกริชลอยำยำกีนาลิบุยเด็กยำ